ឬក្បាលខ្ញាក់ខ្ញាសុវិសាថាមានអ្នកចង់បានសម្លេងរបស់នាងហើយនាងស្នើសូមឲ្យឈប់មករកនាងនៅក្នុងសុបន្ទាតមហាជនអ្នកតាមដាននិងគ្រប់គ្រងតារាចម្រៀងស្រីសុវិសាបានធ្លាប់ដឹងហើយតាក់ទងទៅនឹងបញ្ហាបំពង់ករបស់នាងដែលកាលពីអំឡុងឆ្នាំ2022កន្លងទៅអ្នកនាងក៏ធ្លាប់បានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលនិងព្រួយបារម្ភពីនាងហើយក្រោយពីនាងបានដឹងថានាងមានបញ្ហាសុខភាពបំពង់កធ្ងន់ធ្ងរដែលត្រូវផ្អាកនិយាយខ្លាំងជាពិសេសឡាយលក់អនឡាញនិងច្រៀងដោយកាលនោះតារាចម្រៀងស្រីសុវិសាបានរៀបរាប់បង្ហាញអារម្មណ៍ស្ទើរទទួលយកពុំបានដោយសារតែកន្លងមកនាងរស់នៅជាមួយនឹងសំឡេងមានបានក៏ដោយសារតែសំឡេងប៉ុន្តែបែរជាមានបញ្ហាខូចបំពង់សំឡេងធ្ងន់ធ្ងរដែលពេទ្យតម្រូវឲ្យនាងផ្អាកការច្រៀងនិងនិយាយខ្លាំងៗមួយរយៈធំដើម្បីធ្វើការព្យាបាលយ៉ាងណាមិញក្រោយពីសំងំព្យាបាលអស់រយៈពេលជាច្រើនខែរហូតដល់ដើមឆ្នាំ2023កន្លងទៅតារាចម្រៀងស្រីសុវិសាក៏បានវិលមកកាន់ជំនួញអនឡាញវិញព្រមទាំងបានឃើញវត្តមានរបស់អ្នកនាងបង្ហាញខ្លួននៅលើឆាកតន្ត្រីផ្សេងផ្សេងជាធម្មតាផងដែរដោយឡែកស្រាប់តែថ្មីថ្មីនេះស្របពេលដែលកំពុងតែពពោះកូនទី2តារាស្រីសុវិសាក៏បានធ្វើឲ្យមហាជនអ្នកគាំទ្រមានការបារម្ភសារជាថ្មីម្ដងទៀតពាក់ព័ន្ធទៅនឹងបំពង់សម្លេងរបស់នាងគណៈដែលគេបានឃើញនាងបង្ហោះនៅលើបណ្ដាញសង្គម TikTok ដោយបានស្រែកច្រៀងសឹងតែមិនរួចរីឯសម្លេងស្អកខ្លាំងខុសពីមុនដាច់ដែលអ្នកនាងហាក់កំពុងតែមានបញ្ហាបំពង់កម្ដងទៀតដោយមានការអាណិតអាសូរពីសំណាក់មហាជនគណៈសុកសុកតារាស្រីសុវិសាមានសម្លេងស្អកខ្លាំងខុសប្លែកពីមុនតែអ្វីដែលធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលនិងចាប់អារម្មណ៍គ្រប់គ្នានោះក្រោយពេលតារាចម្រៀងស្រីរូបនេះបានធ្លោយមាត់ថាមានអ្នកចង់បានសម្លេងរបស់នាងតែមិនមែនជាខ្មោចនោះទេពេលនេះដែរតារាចម្រៀងសុវិសាកំពុងតែមានផ្ទៃពោះកូនទី2ដែលអ្នកនាងបាននិយាយថាមិនមានអាការៈឃ្លានបាយឃ្លានអាហារអ្វីទាំងអស់តែអ្វីដែលពិបាកនោះអ្នកនាងមានជំងឺផ្ដាសាយហើយរយៈពេលតែ2ថ្ងៃប៉ុណ្ណោះអ្នកនាងមានអាការៈធ្ងន់ធ្ងរដោយមានសម្លេងស្អកប្រែប្រួលខ្លាំងដែលធ្វើឲ្យអ្នកនាងភ័យខ្លាចដោយកាលប៉ុន្មានឆ្នាំមុនអ្នកនាងធ្លាប់មានអាការៈបាត់បង់សម្លេងបែបនេះដែលមានរយៈពេលដល់ទៅជាង1ឆ្នាំឯណោះប៉ុន្តែអ្វីដែលធ្វើឲ្យแฟนអ្នកគាំទ្រមានការស្រឡាំងកាំងនោះបន្ទាប់ពីបានឃើញម្ចាស់បាត់បុផាស្វ័យរៀងរូបនេះបង្ហោះសារគូឲ្យព្រឺឆ្អឹងខ្នងថាចង់បានសម្លេងខ្ញុំធ្វើໄວពិសេសកន្លែងណាឈប់មករកខ្ញុំក្នុងសុបិនខ្ញុំទៀតទៅមកដល់ដាល់ដែល3ថ្ងៃហើយខ្ញុំសុំប៉ុន្តែយ៉ាងណាតារាស្រីរូបនេះបានបញ្ជាក់ថាអ្នកដែលចង់បានសម្លេងអ្នកនាងនោះមិនមែនជាខ្មោចទេព្រោះអ្នកនាងមានញាណពិសេសសុវិសាបានបញ្ជាក់ប្រាប់អ្នកគាំទ្ររបស់ខ្លួននៅក្នុងខមមិនទៀតថាអ្នកដែលចង់បានសម្លេងខ្ញុំគេមិនមែនជាខ្មោចទេប្រាប់មួយចោះព្រោះខ្ញុំជាក្រុមពពួកមនុស្សមានញាណពិសេសដែលខ្មោចចូលនៅក្បែរមិនបានទេនេះតាមអ្វីដែលខ្ញុំឃើញនិងដឹងតាំងពីតូចដល់ចំណាស់នេះការលើកឡើងរបស់សុវិសាក៏បានធ្វើឲ្យបណ្ដាអ្នកលេងបណ្ដាញសង្គមជាពិសេសអ្នកគាំទ្រមានក្តីអាណិតអាសូរផ្ដល់កម្លាំងចិត្តនិងជូនពរឲ្យតារាចម្រៀងស្រីរូបនេះឆាប់បានជាសះស្បើយឆាប់ឆាប់ហើយសម្រាប់ថ្ងៃទី8នេះដែរតារាចម្រៀងស្រីសុវិសាក៏នឹងត្រូវឡើងទៅបង្ហើសំនៀងនៅក្នុងកម្មវិធីតន្ត្រីមួយរបស់ទូរទស្សន៍ហង្សមាសដែលអ្នកនាងថាខ្លួនមិនមានសម្លេងសម្រាប់ច្រៀងទេតែជាទំនួលខុសត្រូវដូច្នេះសូមបងប្អូនដែលជាแฟนអ្នកគាំទ្រមានការអធិស្ឋានដល់